ឲ្យចាប់បានចេញពីចិត្តដល់ពេលដែលចិត្តល្អចិត្តអាក្រក់ចិត្តមនុស្សព្រៃចិត្តមនុស្សស្រុកមានប្រយុទ្ធប្រឆាំងតតាំងគ្នានៅក្នុងបាលយើងនៅក្នុងបេះដូងយើងរហូតដូច្នេះទូលនទីសំខាន់គឺទៅលើបងប្អូនដែលជាយុវជនកំណត់ចិត្តខ្លួនឯងច្បាស់ចិត្តល្អគុណធម៌រៀបចំយ៉ាងម៉េចនៅពេលណាដែលកំណត់ចិត្តបានហើយបានរុញឆ្នាំចិត្តហ្នឹងវារុញចេញទៅជាអីចេញទៅជាកាយវិការសកម្មភាពចេញទៅជាពាក្យសម្ដីវិចារយ៉ាងហើយបានព្រះលោកតែងតែនិយាយទៅនិយាយបីគ្នាកាយវិចារចិត្តកាយវិចារចិត្តដើម្បីនឹងគឺចាប់បានចេញពីចិត្តដូច្នេះយើងជាអ្នកដឹកនាំរៀបចំចិត្តខ្លួនឲ្យច្បាស់លាស់ពិតប្រាកដចេញជាកាយសកម្មភាពចេញជាវិចារពាក្យសម្ដីទៅពេលណាដែលចិត្តយើងបងប្អូនរៀនបែងចែកពេលវេលាដោយសារខ្ញុំមិនយកសម្ភារៈមកគ្រប់គ្រាន់ដើម្បីយកមកបង្ហាញបងខ្ញុំមើលរបៀបគេបរៀនការបែងចែកពេលវេលាការចេះជួលថាអ្វីទៅជាអតិភិបជារឿងមួយសំខាន់ទៅទីបំផុតអ្វីទៅដែលត្រូវធ្វើមុនអ្វីទៅដែលត្រូវធ្វើក្រោយខ្ញុំគ្រាន់តែនិយាយជាឧទាហរណ៍ហ្នឹងណាគ្រូលោកបីលបាយម្នាក់គាត់ចូលមកដល់ក្នុងបន្ទប់បរៀនអញ្ចឹងគាត់ជួអាខ្លួនបាល់គេវាយគោលហ្នឹងស្បាល់ក៏បានដែរក្របឃ្លីដេកសាច់ហ្នឹងទៅដល់គាត់យកមកគម្រាមលើតោកចឹងគាត់ឲ្យកូនសិស្សចាប់ដើមនាំគ្នាបំពេញកាយនេះតាមវិធីណាអ្នកខ្លះចាប់ដើមចាក់ដេកសាច់មកអ្នកខ្លះចាប់ដើមចាក់ទឹកមកបានដាក់អាពូលប៉ាល់គោលចូលដាក់ក្របឃ្លីចូលដល់ពេលដាក់ចឹងទៅបានគាត់ពន្យល់ចំក្រោយគេថាត្រូវស្គាល់ថាអ្វីទៅជាអតិភិបពេលដែលគាត់ចាប់ដើមបរៀនគាត់ចាប់ដើមយកអាខ្លួនបាល់ដាក់មុនដាក់ឲ្យគាត់ដាក់ក្របឃ្លីគាត់ប្រទៀតគាត់ចាក់ទឹកខ្សាច់ចូលគាត់អលិះឲ្យទឹកខ្សាច់នេះចូលតាមឲ្យច្រឡោះច្រឡោះទៅបានទៀតចង់ទៅចាប់ឲ្យគាត់ជ្រោយទឹកឲ្យទឹកនឹងជ្រាបចូលទៅក្នុងទឹកខ្សាច់ចូលទៅក្នុងក្រោមបានទៀតបើអ្នកដែលអត់ដឹងចាប់ដើមដំបូងឡើយដាក់ទឹកខ្សាច់ដាក់ទឹកខ្សាច់ឲ្យចប់បាទដល់ដាក់ឃ្លីទៅវិញលើពូលើរត់មិនគេវាចូលទៅក្រោមជាវិធីសាស្ត្រមួយគាត់បរៀនល្អមែនតើដល់ចុងបញ្ចប់គាត់យកសង្គមវិទ្យាគាត់ថាគាត់ជ្រោយទៅជ្រោយតែម្ដងវិធីសាស្ត្ររបស់នេះដើម្បីបង្ហាញឲ្យស្គាល់ថាអ្វីទៅជាអត្តភាពអ្វីទៅជាត្រូវធ្វើមុនដូច្នេះអ្វីទៅត្រូវធ្វើមុនគឺបុគ្គលិកលក្ខណៈចិត្តរបស់បងប្អូនទាំងនោះបើគេនិយាយពីពេលវេលាបងប្អូនមានបាយចែកពេលវេលាច្បាស់លាស់ប៉ុណ្ណាពេលវេលារបស់យើងបាត់ថ្ងៃ24ម៉ោងអ្នកដែលចេះបែងចែកពេលវេលាពីគិតក្នុងផ្លូវចិត្តណាគេថាតើគួរធ្វើកិច្ចការអ្វីខ្លះបើបងប្អូនចំណាយពេលវេលាដល់ច្រើនគិតគូរគិតគូរពីខ្លួនឯងផ្លូវល្អចំបត់មួយគិតគូរពីអ្នកជំនួយខ្លួនក្នុងផ្លូវល្អជួយដោះស្រាយបញ្ហាសង្គមចំបត់មួយទៀតពេលវេលាកាន់តែស៊ីកាន់តែអស់មែនទេណាដូច្នេះអាពេលវេលាសល់កាន់តែតិចទៅតិចទៅសម្រាប់គិតប្រមើលរវាងធ្វើប្រតិបត្តិគិតប្រមូលរវាងជួយប្រតិបត្តិទៅសាយគ្រឿងញៀនទៅសាយគុំមិត្តមិនល្អគ្រឿងសង្វឹងចោលទួឆក់ឡំច្រើនទៅពេលណាយើងប្រួនពេលវេលាអាការគិតប្រមូលរវាងនឹងធ្វើអក្រក់នឹងកាន់តែតិចទៅតិចទៅពេលហ្នឹងបងប្អូនកាន់តែខ្លាំងឡើងខ្លាំងឡើងទៅក្នុងមនសិការបានន័យថាមនសិការបងប្អូនមានពិតប្រកបគឺចេញពីចិត្តសំដៅទៅលើគុណធម៌គិតខ្លួនឯងគិតជួយសង្គមទៅម្ដងទៅពេលណាមានមនសិការនឹងងាប់ហើយចំពោះការច្បាស់លាស់វារុញខ្លួនយើងកាន់តែខ្លាំងឡើងខ្លាំងឡើងទៅដល់កម្រិតមួយទៀតនិយាយឲ្យឈ្មោះថាអត្តមគតិទៅដល់គតិជាតិទៅដល់គតិសង្គមពិតប្រកបច្បាស់លាស់ហើយនៅពេលទាំងអស់នោះភាពរឹងមាំនឹងចាប់ផ្ដើមមាន
ដល់ម្ដងមកជំនាញក៏រៀនលោកផ្លោះ